អសត់បដានចំបៃពីអ្នកគ្រូសូមចែករំលែកអំពីជំងឺធ្លាក់សោដោយមេរោគផ្សិតសោដោយមេរោគផ្សិតជាការទម្លាក់ទ្វារមាសបង្កឡើងដោយមេរោគផ្សិតឬជាជំងឺផ្សិតទ្វារមាសឬជាជំងឺធ្លាក់សោដោយមេរោគផ្សិតដែលភាគច្រើនបង្កដោយពពួកផ្សិតកង់ឌីដាដែលអាចកើតឡើងដោយឯកឯងនៅប្រដាប់ភេទស្ត្រីឬបង្កដោយការប្រើប្រាស់ថ្នាំពន្យាកំណើតឬការប្រើថ្នាំសះរយៈពេលយូរការធ្វើអនាម័យមិនបានល្អខ្លាំងពេកឬកើតជំងឺទឹកនោមផ្អែមដំរីឬឆ្លងតាមបង្គន់អនាម័យមិនស្អាតនៅតាមទីសាធារណៈឡារោគសញ្ញាធ្លាក់សដោយមេរោគផ្សិតមានដូចជាធ្លាក់សពណ៌ដុំចេញពីទ្វារមាសក្រហមរោលតែស្បែកទ្វារមាសស្បែកក្រហមនៅខាងក្នុងនិងខាងក្រៅទ្វារមាសនោមឈឺចាប់ផ្សាក្តៅក្រហាយអាចរមាស់ខ្លាំងនៅខាងក្នុងនិងខាងក្រៅទ្វារមាសឈឺចាប់ក្រហាយនៅពេលរួមភេទរមាស់ហើមនៅតំបន់ជុំវិញទ្វារមាសគ្មានអារម្មណ៍ផ្លូវភេទខ្សោយផ្លូវភេទធ្វើឲ្យប៉ះពាល់ដល់សុភមង្គលគ្រួសារផលប៉ះពាល់ធ្លាក់សដោយមេរោគផ្សិតមានដូចជាអាចចម្លងទៅគ្រួសារនិងដៃគូរួមភេទខ្សោយផ្លូវភេទធ្វើឲ្យប៉ះពាល់ដល់សុភមង្គលគ្រួសារនិងអាចចម្លងបន្តទៅថែមទៀតលាកទ្វារមាសទលាកមាត់ស្បូនទលាកដៃស្បូនទលាកកន្សោមពងកូនអាគ្មានកូនមហារីកមាត់ស្បូនមហារីកដៃស្បូនมันអាចមានកូនបានដោយសារស្បូនក្តៅបើសិនជាមានកូនអាចធ្វើឲ្យកូនរលូតបានកូនកើតមកមិនគ្រប់ខែកូនឆ្លងមេរោគផ្សិតបន្ទាប់ពីកើតវានឹងអាចបង្កទៅជាគីសាច់គីទឹកគីឈាមនៅក្នុងស្បូននេះវាធ្វើឲ្យជ្រាបទៅតាមសរសៃឈាមធ្វើឲ្យចេញជាផ្សិតនៅបំពង់កផ្សិតអណ្ដាតផ្សិតស្បែកចេញផ្សិតនៅស្បែកក្បាលស្ពឹកក្បាលខូចប្រព័ន្ធសរសៃប្រសាទនៅក្រោមស្បែកធ្វើឲ្យក្តៅខ្លួនរហ័សហើយគេងមិនគ្រប់គ្រាន់គ្មានកម្លាំងធ្វើការព្យាបាលសូមអញ្ជើញទៅមន្ទីរពេទ្យឬ clinic ជំនាញដែលនៅជិតលោកអ្នកឬទទួលយកឱសថបុរាណចំបៃពីរផឹកនិងលាបចំបៃពីរនិងទទួលបានសះស្បើយពីជំងឺធ្លាក់សដោយមេរោគផ្សិតយ៉ាងឆាប់រហ័សជាដាច់ 100% នៅក្នុងរយៈពេលខ្លីសូមទំនាក់ទំនងឬក៏ប្រអប់សារដើម្បីទទួលប្រឹក្សាយោបល់បន្ថែមពីការព្យាបាលធ្លាក់សដោយមេរោគផ្សិតតាមរយៈ Facebook Page ឱសថបុរាណចំបៃពីរលេខទូរស័ព្ទ016 38 7000ចា៎អរគុណ